ស្ដីមិត្តភក្តិបងប្អូនទាំងអស់គ្នាខ្ញុំទទួលសំណួរថែមទៀតថាធ្វើយ៉ាងម៉េចដើម្បីបាត់ភ័យមានបងប្អូនមួយចំនួនក៏ថាគាត់តែងតែភ័យតាមណាជួបគេតែងតែភ័យធ្វើយ៉ាងម៉េចបានបាត់ភ័យតាប៉ុតនៅណាក៏ដោយក៏ជាភ័យដូចគ្នាណាជាភ័យភ័យដោយសារតែយើងមាន agreement មួយយើងតែងតែព្រួយព្រួយបារម្ភហើយយើង make assumption make assumption ថាអសន្និបាតថាវានឹងចេះវានឹងចប់ដល់ពេលអញ្ចឹងទៅយើងចេះថាមានអារម្មណ៍ថាភ័យហើយធ្វើមិនតែបាត់ភ័យបាត់ភ័យលុះត្រាតែយើងស៊ាំនឹងស្ថានភាពហ្នឹងកាលណាតែយើងស៊ាំហីគឺយើងបាត់ភ័យភ័យអីយើងផ្សំខ្លួនណាហ្នឹងគឺយើងបាត់ភ័យហ្នឹងហើយបាទឧទាហរណ៍យើងសាកឧទាហរណ៍មួយណាពេលយើងទៅកន្លែងណាយើងអត់ដាច់ស្គាល់យើងតែងតែភ័យប៉ុន្តែនៅពេលដែលយើងនៅកន្លែងហ្នឹងយូរយើងស៊ាំមួយកន្លែងយើងនឹងភ័យយើងទៅលេងផ្ទះមិត្តភក្តិដែលយើងអត់ដាច់ស្គាល់យើងមានអារម្មណ៍ភ័យខ្លាចចិត្តអពុកម្ដាយអាណាព្យាបាលគេប៉ុន្តែនៅពេលដែលយើងទៅយូរស្គាល់ឈ្នេះចិត្តស្និទ្ធយើងលែងភ័យលែងខ្លាចព្រោះយើងស៊ាំនឹងចឹងយើងទៅលេងផ្ទះសង្សារតែយើងភ័យខ្លាចអពុកម្ដាយគេយើងខ្លាចបងប្អូនគេសុំឲ្យឆ្កែគេក៏ភ័យក៏ខ្លាចដែរប៉ុន្តែនៅពេលដែលយើងទៅញឹកញាក់រហូតដល់ស្គាល់គ្នាឯហ្នឹងយើងលែងភ័យចឹងដូចគ្នាដែររੂលហ្នឹងគឺអប្លាយបានគ្រប់កលៈទេសៈដូចគ្នាដូចគ្នាមិនអุปមាថាយើងភ័យលើរឿងអីគេភ័យលើរឿងក្នុងការជួបមនុស្សដល់ពេលភ័យក្នុងការជួបមនុស្សអញ្ចឹងពេលហ្នឹងយើងអាសាធ្វើកិច្ចការណាដែលជួបតាក់ទងជាមួយមនុស្សយើងលែងខ្លាចអุปមាដូចជាការលក់ sell គឺអត់សូវជាភ័យសោះគាត់ជួបមនុស្សថ្មីថ្មីរហូតគាត់ត្រូវទៅជួបមនុស្សតែសុំនិយាយមួយគេលើករឿងលើកហេតុផលយ៉ាងគេអញ្ចឹងបបាត់ភ័យអញ្ចឹងបងប្អូនអាចចូលវគ្គ self training អីប្រហែលជាអាចបាត់ភ័យច្រើនមានអីតែ self តែរៀនទ្រឹស្ដីអត់ប្រយោជន៍ទេគឺចុះធ្វើដោយខ្លួនឯងអនុវត្តខ្លួនឯង self មួយទៀត public speaking ជារៀនតែទ្រឹស្ដីក៏អត់ប្រយោជន៍ដូចគ្នាប៉ុន្តែនៅពេលដែលអនុវត្តជាក់ស្ដែងច្រើនបើថាចូលរួម public speaking ណាចូលសុំគេឡើងនិយាយមុខមនុស្សច្រើនតើបងយើងអាចញ័រ TikTok តដេកដល់និយាយឈ្មោះខ្លួនឯងអត់ត្រូវប៉ុន្តែនៅពេលដែលយើងស៊ាំជាមួយវាពេលនោះយើងលែងភ័យដល់ពេលយើងលែងភ័យយើងលែងខ្លាចមនុស្សពេលហ្នឹងគឺបាត់ភ័យបាទដូចខ្ញុំនិយាយអញ្ចឹងធ្វើឲ្យស្មមានប៉ណ្ណឹងនិយាយស្មហ្នឹងកិច្ចការខ្លះក៏មិនគួរស្មទៅមកយើងភ័យខ្លាចការជឿអេតឲ្យគុំទៅចង់កើតអេតសាអត់កើតទេអាហ្នឹងវាគួរថ្នាក់យើងមើលស្ថានភាពថាអារបស់ហ្នឹងវាអត់គួរឲ្យសាររបងទេអញ្ចឹងណាអត់គួរឲ្យសាររបងប៉ណ្ណឹងគាត់ណាយ៉ាងអ្វីយើងអាចបានយើងអាចស្វែងយល់ព្រោះយើងគិតមើលថាប្រវត្តិភ័យកន្លែងណាដែលចំណេញដល់យើងអាប្រវត្តិភ័យកន្លែងអត់ចំណេញយើងយើងអត់គួរមិនធ្វើវាពួកភ័យខ្លះវាជាភ័យល្អដូចភ័យល្អភ័យគ្រោះថ្នាក់ចរាចរណ៍នេះមួយកឹងអញ្ចឹងឲ្យតែឃើញឡានលឿនយើងអត់ទៅចូលព្រោះយើងភ័យខ្លាចព្រោះថ្នាក់ចរាចរណ៍ភ័យមួយទៀតភ័យខ្លាចឆក់ភ្លើងងាប់អញ្ចឹងយើងអត់លោកដៃចូលក្នុងព្រីភ្លើងព្រោះយើងខ្លាចឆក់ងាប់អាហ្នឹងភ័យហ្នឹងក៏ជារឿងល្អដែរអត់អក្រក់ឯងអញ្ចឹងអ្វីដែលយើងជំរុញចោលជំរុញតែភ័យហ្នឹងដែលនាំឲ្យយើងអវិជ្ជមានបាទជំរុញឲ្យភ័យអវិជ្ជមានហើយភ័យដែលនាំឲ្យយើងអវិជ្ជមានជំរុញវាចោលធ្វើឲ្យយើងវិជ្ជមានដូចខ្ញុំបានបង្ហាញមុនអញ្ចឹងមជ្ឈបាយ2ដែលល្អជាងគេក្នុងការប្របត្តិភ័យក្នុងការជួបមនុស្សក្នុងការទៅកន្លែងថ្មីគឺទី1លក់ទី2គឺធ្វើបទបង្ហាញជាសាធារណៈបើសិនជាអ្នកទាំងអស់គ្នាឧស្សាហ៍ធ្វើរឿងពីរហ្នឹងអ្នកទាំងអស់គ្នានឹងលែងភ័យនឹងលែងជាខ្លាចមនុស្សទៀតហើយហើយនឹងធ្វើអ្វីទទួលបានអញ្ចឹងនិយាយជោគជ័យទៅលើអ្វីដែលខ្លួនឯងចង់និយាយពួកអីខ្លួនឯង control លើខ្លួនឯងបានខ្លួនឯងដឹងថាខ្លួនឯងកំពុងនិយាយអីពីព្រោះអារម្មណ៍របស់យើងមូលហើយនឹងល្អបាទខ្ញុំគិតថាអ្វីដែលខ្ញុំពន្យល់ឡើងថ្ងៃហ្នឹងគឺអាចកើតជាប្រយោជន៍ចំពោះបងប្អូនដែលជួបបញ្ហារឿងភ័យហ្នឹងបាទសូមអរគុណសូមជម្រាបលា